ចាប់ពីឆ្នាំក្រោយទៅបើកទំព័រថ្មីសម្រាប់អ្នកឆ្នាំទាំង4យីអូនឡើងការទ្របគប់លៀបរយៈពេល3ឆ្នាំពេញបន្ទាប់ពីដាច់ឆ្នាំនេះទៅរហូតដល់3ឆ្នាំពេញជាឱកាសកាប់លុយប្រមូលលៀបសម្រាប់អ្នកឆ្នាំទាំង4នេះវិញម្ដងក្រោយហើយឆ្លងនៅទុកលំបាកអត់ស្រាក់ស្រានប៉ុន្មានឆ្នាំចុងក្រោយនេះរួចមកដល់វេលាដែលផ្កាយសំណាងរបស់អ្នករស់ឡើងវិញហើយ1ឆ្នាំឆ្លូវអ្នកឆ្នាំឆ្លូវជាមនុស្សដែលឧស្សាហ៍ព្យាយាមពួកគេធ្វើការដោយភាពរីករាយនិងព្យាយាមអស់ពីសមត្ថភាពទោះជាជួបការលំបាកក៏ដោយក៏គេមិនខ្លាចក្នុងការប្រឹងប្រែងគិតស្វែងរកដំណោះស្រាយនិងមិនព្រមចុះចាញ់នឹងវាសនាដែរការប្រឹងប្រែងរបស់អ្នកកាត់ឆ្នាំឆ្លូវត្រូវបានអ្នករាល់គ្នាទទួលស្គាល់ពេលក្រោយមនុស្សឆ្នាំនេះនឹងទទួលបានការងារសំខាន់នាំមកនៅប្រាក់ចំណេញខ្ពស់មនុស្សដែលធ្វើការក្នុងមុខតំណែងជាអ្នកដឹកនាំមានចក្ខុវិស័យនិងបទពិសោធន៍យ៉ាងទូលំទូលាយដែលជួយពួកគេធ្វើការសម្រេចចិត្តបានត្រឹមត្រូវនាំមកនៅអត្ថប្រយោជន៍ដ៏អស្ចារ្យដល់សមាជិកភាពដោយសារកត្តាល្អទាំងនេះឆ្នាំឆ្លូវត្រូវបានគេទូទីថាជាឆ្នាំដែលនឹងមានជោគវាសនាល្អក្នុងរយៈពេល3ឆ្នាំខាងមុខទ្រព្យសម្បត្តិរបស់ពួកគេបានកើនឡើងជាបន្តបន្ទាប់ហើយជីវិតក្រោយមកក៏កាន់តែរីកចម្រើន2ឆ្នាំវកអ្នកឆ្នាំវកនឹងទទួលបានសំណាងញឹមដាក់ជាបន្តបន្ទាប់នេះជាកម្លាំងដែលមើលមិនឃើញកំពុងគ្រប់គ្រងដល់អ្នកពីខាងក្រោយដោយនាំពួកគេទៅកាន់កម្ពស់ថ្មីក្នុងរយៈពេល3ឆ្នាំខាងមុខអាជីពរបស់អ្នកត្រូវបានព្យាករថានឹងភ្លឺស្វាងដោយសារតែការរួមចំណែករបស់តារាសំណាងដៃគូដែលមើលមិនឃើញប៉ុន្តែមានអំណាចសុភមង្គលនិងសេចក្តីរីករាយហាក់ដូចជារីកដុះដាលគ្រប់ទីកន្លែងដែលពួកគេទៅគិតពីកន្លែងធ្វើការទៅជ្រុងទូចនៃជីវិតឯកជនរបស់ពួកគេនិងសូម្បីតែនៅក្នុងគ្រាដ៏រីករាយនៃក្តីស្រឡាញ់ភាពបរិបូរណ៍មិនត្រឹមតែត្រូវបានបង្ហាញតាមរយៈហេរ៉ាញ់វត្ថុប៉ុណ្ណោះទេប៉ុន្តែថែមទាំងតាមរយៈទ្រព្យសម្បត្តិខាងវិញ្ញាណនិងទំនាក់ទំនងសង្គមផងដែរអ្នកដែលកើតក្នុងឆ្នាំស្វានឹងទទួលបានការកោតសរសើរនិងក្លាយជាមនុស្សថ្លៃថ្នូរជាទីគោរពរបស់មនុស្សគ្រប់គ្នាក្នុងគ្រប់ពេលនៃជីវិតប្រចាំថ្ងៃដូចជាត្រូវបានជ្រើសរើសដោយព្រះនៃសំណាងមនុស្សដែលកើតក្នុងឆ្នាំស្វានឹងបន្តស្វែងរកការណែនាំពីមនុស្សថ្លៃថ្នូរនិងប្រាជ្ញាដើម្បីជួយពួកគេឲ្យយកឈ្នះលើព្យុះភ្លៀងនិងទទួលបានអភូតហេតុល្អការងាររីកចម្រើនគ្រួសារមានសន្តិភាពនឹងជីវិតរលូននឹងក្លាយជាសញ្ញាដែលមិនអាចប្រកែកបាននៃដំណើរដែលពោពេញដោយឱកាសនិងភាពជោគជ័យដែលមនុស្សកើតក្នុងឆ្នាំស្វានឹងជួបប្រទះក្នុងរយៈពេល3ឆ្នាំខាងមុខ3ឆ្នាំរងអ្នកកើតឆ្នាំរងចូលជីវិតដោយសញ្ញានាំសំណាងនឹងជោគជ័យធំចាប់តាំងពីពេលដែលអ្នកកើតមកជោគវាសនាបានញញឹមហើយនាំពួកគេឆ្លងកាត់ផ្លូវជំរុះពណ៌នៃជីវិតភាពចាស់ទុំមិនត្រឹមតែនាំឲ្យពួកគេមានភាពចាស់ទុំប៉ុណ្ណោះទេប៉ុន្តែថែមទាំងមកជាមួយនឹងឱកាសដើម្បីទទួលបានអ្នកមានមិនតិចជាងរឿងនីទានទេ3ឆ្នាំខាងមុខជាពេលវេលាដ៏សំខាន់នៅពេលដែលទ្រព្យសម្បត្តិរបស់ពួកគេនឹងហាមដូចពពុះសាប៊ូនៅពេលព្រឹកពន្លឺចែងចាំងនិងជំរុះមិនត្រឹមតែអ្នកដែលមានគ្រឹះរឹងមាំរួចហើយនោះទេប៉ុន្តែសូម្បីតែបុគ្គលដែលមានបទពិសោធន៍លំបាកតាំងពីជំហានដំបូងក៏នឹងរកឃើញទ្វារផ្ទះអ្នកមានបើកទូលាយដើម្បីស្វាគមន៍ពួកគេដែរអ្នកដែលកើតក្នុងឆ្នាំរោងមានលៀបសំណាងមានបញ្ញាមុតស្រួចចេះបត់បែនចេះគិតពិចារណាប្រឈមមុខនឹងបញ្ហាធំពន់ណាក៏មិនរាថយភាពឆ្លាតវៃនិងការច្នៃប្រឌិតឥតឈប់ឈររបស់ពួកគេនឹងជាគន្លឹះក្នុងការបើកកំណប់នៃភាពរុងរឿងក្នុងរយៈពេល3ឆ្នាំខាងមុខរាល់ពេលដែលឆ្លងកាត់នឹងក្លាយជាឱកាសមួយសម្រាប់ពួកគេក្នុងការទទួលយកបទពិសោធន៍រុករកនឹងដណ្ដើមយកបានមិនត្រឹមតែចាប់យកតម្លៃសម្ភារៈប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបានភាពរុងរឿងនិងកិត្តិនាមឲ្យខ្លាយជាអ្នកមានគ្រប់មធ្យោបាយ4ឆ្នាំមមីអ្នកជំនួញទទួលបានទំនុកចិត្តពីអតិថិជននិងដៃគូឲ្យកិច្ចសហប្រតិបត្តិការប្រព្រឹត្តទៅដោយរលូនវិនិយោគិនក៏ស្វែងរកគម្រោងល្អដែលនាំមកនូវប្រាក់ចំណេញខ្ពស់បុគ្គលិកដែលមានប្រាក់ខែឲ្យតែឧស្សាហ៍ព្យាយាមនិងមិនខ្លាចភាពលំបាកដូច្នេះអ្នកត្រូវបានថ្នាក់លើនិងសហការីជឿទុកចិត្តយ៉ាងខ្លាំងមនុស្សឆ្នាំនេះតែងតែកាន់តំណែងសំខាន់ៗនាំមកនៅប្រាក់ចំណេញច្រើនដល់ក្រុមហ៊ុននិងខ្លួនឯងក្នុងពេលខាងមុខនេះអ្នកកើតឆ្នាំសេះប្រកាសជាចាប់យកឱកាសដំឡើងប្រាក់ខែនិងឡើងឋានៈ